ៅព្រឹកថ្ងៃប្រហោះពីកើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី9ខែឧសភាឆ្នាំ2024នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញគ្រប់វិញ្ញាណខន្ធលោកស្រីឈឹមប៉ែននីឡាដែលត្រូវជាម្ដាយមីងជីដូនមួយលោកស្រីឈឹមប៉ែននីឡាបានទទួលមរណភាពកាលពីវេលាម៉ោង 1:30 នាទីរំលងអធ្រាត្រថ្ងៃទី8ខែឧសភាឆ្នាំ2024ដោយរោគគិពាតសពរបស់លោកស្រីត្រូវបានតម្កល់រៀបចំពិធីបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនានៅវត្តបទុមបដីជាមួយនឹងការអញ្ជើញគ្រប់វិញ្ញាណក្ខន្ធនេះផងដែរសម្តេចតេជោហ៊ុនសែនបានសម្ដែងនៅសមានតុកយ៉ាងក្រៀមក្រំជាទីបំផុតចំពោះមរណភាពរបស់ម្ដាយមីងជាទីគោរពស្រឡាញ់នៅក្នុងសារចូលរួមរំលែកទុក្ខសម្តេចតេជោហ៊ុនសែនបានចាត់ទុកមរណភាពរបស់លោកស្រីឈឹមប៉ែននីឡាគឺជាការបាត់បង់ភរិយាមេដាក្មេកយាយយាយទួតដែលប្រកបដោយព្រហ្មវិហារធម៌សង្ឃធម៌គំរូមួយរូបដែលក្នុងឆាកជីវិតរបស់លោកស្រីបានប្រឹងប្រែងអស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីធ្វើពលិកម្មសពបែបយ៉ាងដើម្បីរួមចំណែកគាំពារនិងជ្រោមជ្រែងស្វាមីក្នុងបេសកកម្មបម្រើជាតិមាតុភូមិព្រមទាំងខិតខំចិញ្ចឹមបីបាច់ថែរក្សាអប់រំទូមានបុត្រធីតាចៅប្រុសចៅស្រីឲ្យក្លាយទៅជាកុលបុត្រកុលធីតាដ៏ឆ្នើមរបស់សង្គមជាតិសូមជម្រាបថាលោកស្រីឈឹមប៉ែននីឡាបានប្រសូតនៅថ្ងៃច័ន្ទ200ខែពិសាខឆ្នាំជូតសម្រាប់សាពុទ្ធសករាជ2492ត្រូវនៅថ្ងៃទី24ខែឧសភាឆ្នាំ1948លោកស្រីមានបងប្អូនសរុបទាំងអស់ចំនួន8នាក់លោកស្រីគឺជាកូនទី5ឪពុករបស់លោកស្រីជានាយកសាលានៅទីរួមខេត្តកំពង់ចាមកាលពីគាត់មានអាយុ3ឬ4ឆ្នាំឪពុកគាត់ត្រូវបានទទួលមរណភាពដោយសារតែពួកអ៊ីស្រាអែលបានបាញ់សម្លាប់ពេលគាត់មានអាយុ16ឆ្នាំគាត់បានបន្តមករៀននៅភ្នំពេញនៅសាលានរោដមថ្នាក់មធ្យមសិក្សាពេលគាត់អញ្ជើញមកភ្នំពេញគឺបានរស់នៅជាមួយបងស្រីប៉ែនរនីដែលជាបងស្រីទី2លោកស្រីបានរៀបការនៅក្នុងឆ្នាំ1971ដោយចំណងអាពាហ៍ពិពាហ៍នេះគាត់បានបុត្រស្រីចំនួន1រូបគឺឈ្មោះឈួនផល្លិកាហៅស្រីមិចនៅឯស្រុកប៉ោចាខេត្តបាត់ដំបងនៅក្នុងឆ្នាំ1975គាត់និងកូនស្រីត្រូវបានជម្លៀសចេញពីទីក្រុងភ្នំពេញទៅនៅខេត្តបាត់ដំបងម្ដាយរបស់លោកស្រីឈឹមប៉ែននីឡាត្រូវបានស្លាប់នៅក្នុងរបបប៉ុលពតដោយសាររោគគិពាតនៅក្នុងឆ្នាំ1979ពេលដែលរួចពីរបបប៉ុលពតនោះលោកស្រីបានទៅរស់នៅឯខេត្តសៀមរាបនិងបានប្រសូតបុត្រប្រុសទី2ម្នាក់ទៀតនៅក្នុងឆ្នាំ1979-1980លោកស្រីបានទៅធ្វើការជាកងតាបឲ្យស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងសូវីយ៉ានៃប្រទេសប៊ុលការីនៅក្នុងអំឡុងពេលបំពេញការងារនៅទីនោះគាត់បានជួបស្វាមីគឺលោកឈួនសុធីដែលជាប្រធាននិស្សិតសិក្សានៅទីនោះផងដែរគាត់បានរៀបការជាមួយគ្នាពេញច្បាប់តាមប្រពៃណីនៅឯប្រទេសប៊ុលការីអំឡុងពេលនោះចប់អាណត្តិការងារនិងការសិក្សារបស់លោកទាំងពីរគឺបានត្រឡប់មកមាតុប្រទេសវិញនិងបានកសាងជីវិតរួមរស់ជាមួយនឹងប្រទេសខ្មែរជាមួយនឹងកូនស្រីកូនប្រុសលោកស្រីបានអប់រំប្រៀនប្រដៅកូនប្រុសកូនស្រីឲ្យដើរតាមគន្លងនិងមានគូស្រករប្រសូតបានចៅស្រីដ៏ស្រស់ស្អាតមួយរូបផងដែរកញ្ចាទីខរតនាំងអត AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ